ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរនាងខ្ញុំនឹងបង្ហាញពីដំណាំផ្លែចាហើយនេះដែរគឺផ្លែឃ្លោកអ្នកទាំងអស់គ្នាគឺលើកទី1ហើយដែលខ្ញុំបានដាំបានប៉ះពាល់ផ្លែឃ្លោកហ្នឹងហើយទៅធ្លាប់តែឮឈ្មោះហើយបានឃើញរូបភាពនៅខាងក្រៅចឹងណាក្នុង Facebook ក្នុងអីចឹងអ្នកទាំងអស់គ្នាចាឥឡូវគឺថាបានដាំផ្ទាល់ដៃតែម្ដងគឺមានរូបរាងស្រស់ស្អាតមែនតើអ្នកទាំងអស់គ្នាទៅលើកទី1ហើយអ្នកទាំងអស់គ្នាអើយហ្នឹងហើយខ្ញុំជឿថាបងប្អូនមួយចំនួនខ្លះមិនទាន់បានស្គាល់ផ្លែឃ្លោកនេះបែបនេះទេចាហើយខ្ញុំលើកទី1ដែលបានដាំហើយបានប៉ះផ្លែឃ្លោកអ្នកនរគ្នាតែអត់ទាន់បានស្គាល់រសជាតិផ្លែឃ្លោកបែបនេះទេអ្នកនរគ្នាចាគាត់ថាអាផ្លែឃ្លោកវែងទៅបានស្គាល់ហើយតែអាផ្លែឃ្លោករបៀបបែបនេះគឺអត់ទាន់បានស្គាល់រសជាតិទេចាគឺថាប្រហែលជារសជាតិដូចគ្នាហ្នឹងហើយឃ្លោកប្រភេទនេះដែរខ្ញុំធ្លាប់ឃើញគេទុកឲ្យទុំស្ងួតណាអ្នកនរគ្នាហើយគេចោះយកគ្រាប់វាចេញហ្នឹងហើយគេយកដាក់ទឹកផឹកហើយម្យ៉ាងទៀតគេពុះកដាលហ្នឹងគេដាក់ឃ្លោកកដាលហ្នឹងអ្នកនរគ្នាគេយកធ្វើជាផ្តិលបានណាហ្នឹងហើយឃ្លោកនេះគឺផ្លែខ្លះឬចាស់ហើយអាផ្លាស់ទៀតរាងខ្ចីអ្នកនរគ្នាចាហើយខ្ញុំអត់ទាន់បានកាត់វាទេខ្ញុំឃើញផ្លែវាធំល្អអញ្ចឹងណាទុកវាល្អមើលអ្នកនរគ្នាហ្នឹងហើយបើជាមុខម្ហូបវិញគឺខ្ញុំដឹងតែត្រឹមថាស្លម្ជូរហើយនិងស្លប្រហើរចាហើយខ្ញុំអត់ដឹងថាយកទៅធ្វើអីទៀតទេអ្នកនរគ្នាបើដឹងជួយខមមិនម្នាក់មួយផងចាហើយឃ្លោកនេះគឺខ្ញុំដាំមិនបាច់ពិបាកក្នុងការបង្កាត់ពូជវាទេគឺស្រួលមែនតើនៅដាំហើយគឺវាផ្លែចេញដោយខ្លួនឯងជាប់ដោយខ្លួនឯងតែម្ដងមិនពិបាកបង្កាត់ពូជវាទេហ្នឹងហើយឥឡូវយើងមកដើមមើលផ្លែល្ពៅវិញម្ដងអ្នកទាំងអស់គ្នាចានេះគឺដើមល្ពៅចាល្ពៅខ្មែរយើងអ្នកទាំងអស់គ្នាគឺប្រភេទល្ពៅដែលលក់នៅលើទីផ្សារហ្នឹងណាអ្នកទាំងអស់គ្នាចាគឺល្ពៅនេះគឺថាខ្ញុំដាំមិនប្រហែលដើមទេគឺដាំប្រហែលជា8ដើមអ្នកទាំងអស់គ្នាគឺឥឡូវយើងបានបង្កាត់ពូជវាហើយចាគឺថាមួយរយៈនេះគឺនៅស្រុកខ្ញុំគឺភ្លៀងខ្លាំងមែនតែនដល់ភ្លៀងរហូតហ្មងដល់ពេលអញ្ចឹងយើងបើយកអត់បានបង្កាត់ពូជវាទេគឺវាផ្លែអត់ជាប់ទេអ្នកទាំងអស់គ្នាផ្លែហើយធ្លាក់គឺថាវារលួយហ្នឹងហើយគឺទឹកភ្លៀងវាមកវាប៉ះចំអានេះវាបដូលវាហ្នឹងហើយគឺថាវាដឹងថាធ្លាក់ឲ្យលួយហ្មងដល់ពេលយើងកាត់ពូជវាហើយគឺមើលឃើញថាផ្លែវាជាប់ល្អមែនតើដោយសារយើងបានបង្កាត់ពូជវាអ្នកនរគ្នាទោះជាភ្លៀងមកក៏វាអត់អីដែរចាហើយអានេះគឺផ្លែល្អមែនតើផ្លែជាប់អ្នកនរគ្នាហ្នឹងដឹងថាកាន់បានធំហ្មងហ្នឹងហើយអត់មានសត្វតិចទៀតចាហើយនេះផ្លែល្អអានេះគឺយើងបានបង្កាត់ពូជវាដែរនេះគឺផ្ការបស់វាចាប់ផ្ដើមមានកំពុំទៀតហើយហ្នឹងហើយឥឡូវយើងបង្កាត់ពូជហើយមួយដើមក៏យើងទុកផ្លែតែមួយទេអ្នកនរគ្នាគឺខ្ញុំដាំនេះគឺមិនមែនដាំឲ្យផ្លែច្រើនរហូតតែហ្មងគឺអត់ទេគឺអានេះគឺខ្ញុំដាំលក្ខណៈជាឯកសារចងក្រងក្នុងវីដេអូហ្នឹងហើយអានេះដែរគឺផ្លែវាត្រូវទឹកភ្លៀងអ្នកនរគ្នាយកបានបង្កាត់វាចាគឺវាបែបនេះពណ៌លឿងហ្នឹងដឹងអត់កាន់ទេគឺដឹងវាជ្រុះទៀតហើយគឺលួយទៀតហើយអ្នកនរគ្នាហ្នឹងហើយដល់ឲ្យយើងបានកាត់វាហើយគឺវាចេញពណ៌ខៀវវាអត់មានចេញពណ៌លឿងចឹងឯងផ្លែវាហ្នឹងហើយអានេះមកតងមានផ្លែដល់2តែម្ដងគឺថាផ្លែវាដល់2អញ្ចឹងគឺថាយើងអត់ទុកទាំង2ទេយើងទុកតែមួយទេអ្នកនរគ្នាបានវាជាប់ហើយផ្លែធំល្អទៀតហ្នឹងហើយអាខាងនោះដែរក៏មានផ្លែមួយដែរនៅខាងលើអ្នកនរគ្នារៀងងឹតដែរវានៅបាំងស្លឹកហើយនេះតងហើយដល់ពេលយើងផ្លែចេញបានធំហើយគឺយើងកាត់តើងពីលើចេញហើយអ្នកនរគ្នាយើងអត់ទុកឲ្យវាមានចេញក្តាប់ចេញផ្កាទៀតទេចាហើយនេះដែរទៅចេញក្តាប់អ្នកនរគ្នាគឺក្តាប់តូចចឹងផ្លែវាក៏អត់សូវល្អដែរគឺថាបើក្តាប់វាចេញមកធំតើងវាធំអាហ្នឹងដឹងថាផ្លែជាប់ហើយបើយើងបានកាត់ពូជទៀតដឹងតែជាប់ 100% តែម្ដងចាកូនហើយអានេះដែរគឺទំក្តាប់នេះគឺយើងអត់យកទេគឺផ្លែតូចហើយក្តាប់តូចចឹងដឹងថាវាអត់ជាប់ទេអ្នកនរគ្នាហើយប្រហែលដើមនេះគឺវាផ្លែបានតែ5ទេអ្នកនរគ្នាដែលយើងបានបង្កាត់ពូជវាហ្នឹងហើយ
แล้วយើងមកមើលផ្លែអាឡឹកខ្ញុំវិញម្ដងហ្នឹងហើយអ្នកនរគ្នាគឺថាផ្លែអាឡឹករបស់ខ្ញុំនេះគឺអត់ធំដូចគេទេអ្នកនរគ្នាហ្នឹងហើយនេះអាឡឹកលឿងអ្នកនរគ្នាគឺលឿងនេះលឿងដូចផ្លែស្វាយចឹងអ្នកនរគ្នាចាហើយគឺថាខ្ញុំដាំនៅក្នុងរោងបន្លែវាអត់នៅខាងក្រៅរោងទេអ្នកនរគ្នាដល់អញ្ចឹងផ្លែវារៀងតូចហើយវាមេឃប្រហែលថ្ងៃនេះគឺថាភ្លៀងជាប់រហូតអ្នកនរគ្នាធ្វើឲ្យដើមវារលួយហើយរលួយទៅវាស្លឹកក៏រលួយតែពេលចឹងវាអត់សូវជាប់ផ្លែកាន់ផ្លែល្អទេចាហើយមើលផ្លែរបស់វាគឺល្អមើលមែនទែនផ្លែតូចហើយខាងក្នុងនេះគឺពឺអាផ្លែអាឡឹកយើងធម្មតាអ្នកនរគ្នាហ្នឹងហើយខាងខ្ញុំដាំនៅខាងក្នុងនេះគឺផ្លែវាអត់សូវធំទេអ្នកនរគ្នាដោយសារវាអត់សូវមានពន្លឺអ្នកនរគ្នាដល់អញ្ចឹងទៅផ្លែអត់សូវល្អហើយដើមវាក៏អត់សូវល្អដែរហ្នឹងហើយដល់អញ្ចឹងទៅផ្លែវាប៉ុណ្ណឹងហ្នឹងហើយវីដេអូនេះមានតែប៉ុណ្ណឹងទេអ្នកនរគ្នាចាហើយក៏អរគុណសម្រាប់ការតាមដានវីដេអូខ្ញុំតាមដានរហូតដល់ចប់ចាអរគុណច្រើនចាំងថ្ងៃមានតែប៉ុណ្ណឹង